Dumbai to tour bar for a mint my song choice subscribe high choice and narrow contang song of gun. You're listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយ With You Azi Serai នេះជាកម្មវិធីផ្សាយរបស់ With You Azi Serai ជាភាសាខ្មែរ With You Azi Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាប់ពីរដ្ឋធានី Washington នាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីគោរពរាប់អានជាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ4រោចខែចែកឆ្នាំរកានុពស័កពុទ្ធសករាជ2561ហើយដល់ត្រូវនៅថ្ងៃទី4ខែមេសាគ្រិស្តសករាជ2018ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃតុលាការនៃរបបលោកហ៊ុនសែនក៏ហៅថ្នាក់ដឹកនាំចលនាសង្គ្រោះជាតិ6នាក់ឲ្យចូលបំភ្លឺរឿងបង្កើតចលនាខុសច្បាប់មន្ត្រីពន្ធនាគាររដ្ឋបិទសិទ្ធិរបស់មិនឲ្យលោកមេឃសវណ្ណរាជួបនឹងអ្នកសួរសុខទុក្ខមន្ត្រីអង្គការសង្គមសិវិលជាតិស្នើសុំឲ្យអ្នកអង្កេតការអន្តរជាតិត្រូវប្រុងប្រយ័ត្នមុននឹងសម្រេចចូលរួមអង្កេតការបោះឆ្នោតជាតិនគរបាលខេត្តព្រះវិហារក៏ហៅជនជាដើមភាគតិច3000នាក់មកបំភ្លឺរឿងចំនួនដីធ្លីជាមួយក្រុមហ៊ុនចិនរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាតុលាការនៃរបបលោកហ៊ុនសែនក៏ហៅថ្នាក់ដឹកនាំ6នាក់នៃចលនាសង្គ្រោះជាតិឲ្យចូលខ្លួនឆ្លើយបំភ្លឺនៅចុងខែឧសភាខាងមុខនេះពាក់ព័ន្ធទៅនឹងការបង្កើតចលនាសង្គ្រោះជាតិដែលរបបក្រុងភ្នំពេញចាត់ទុកថាជាចលនាខុសច្បាប់ដោយការកោះដៅចេញដោយព្រះរាជអាជ្ញារងអមតុលាការក្រុងភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី30ខែមីនានិងទើបចេញផ្សាយនៅថ្ងៃទី4ខែមេសានេះបានកោះហៅថ្នាក់ដឹកនាំចលនាសង្គ្រោះជាតិចំនួន6នាក់ឲ្យចូលខ្លួនឆ្លើយបំភ្លឺជាបន្តបន្ទាប់ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី30ខែឧសភាខាងមុខថ្នាក់ដឹកនាំនៃចលនាសង្គ្រោះជាតិទាំង6រូបនោះរួមមានទី1លោកសំណាក់ស៊ីត្រូវចូលខ្លួនឆ្លើយបំភ្លឺនៅថ្ងៃទី23ខែឧសភាទី2លោកអេងឆៃអៀងត្រូវទៅចូលខ្លួនឆ្លើយបំភ្លឺនៅថ្ងៃទី24ខែឧសភាទី3ភរិយារបស់លោកសំណាក់ស៊ីគឺអ្នកស្រីជូឡុងស៊ូម៉ារ៉ាត្រូវទៅបំភ្លឺនៅថ្ងៃទី24ខែឧសភាទី4លោកហូវ៉ាន់ត្រូវទៅបំភ្លឺនៅថ្ងៃទី28ខែឧសភាទី5លោកណូតរំដួលត្រូវចូលខ្លួនឆ្លើយបំភ្លឺនៅថ្ងៃទី29ខែឧសភានិងទី6លោកតុវ៉ាន់ច័ន្ទត្រូវទៅចូលខ្លួនឆ្លើយបំភ្លឺនៅថ្ងៃទី30ខែឧសភាវេលាម៉ោង9ព្រឹកអ្នកទាំង6ត្រូវបានតុលាការនៃរបបលោកហ៊ុនសែនក៏ហៅឲ្យទៅបំភ្លឺក្នុងនាមជាជនសង្ស័យស្ដីពីដំណើររឿងនៃការបង្កើតចលនាសង្គ្រោះជាតិញុះញង់ឲ្យបង្កើតឲ្យមានភាពវឹកវរធ្ងន់ធ្ងរក្នុងសង្គមប៉ះពាល់ដល់សន្តិសុខជាតិក្នុងគោលបំណងផ្ដួលរំលំអាជ្ញាធរស្របច្បាប់នៃរបបក្រុងភ្នំពេញចលនាសង្គ្រោះជាតិត្រូវបានបង្កើតឡើងកាលពីចុងខែមករាកន្លងទៅនៅទីក្រុងឡុងប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដោយអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំម៉ាក់ស៊ីនិងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតនៃគណៈបកសង្គ្រោះជាតិមេដឹកនាំចលនាសង្គ្រោះជាតិគឺលោកសំរងស៊ីអះអាងថាគោលបំណងនៃចលនាសង្គ្រោះជាតិនេះគឺដើម្បីឲ្យមានការដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងអ្នកទោសមនសិការទាំងអស់នឹងទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានគណៈបកសង្គ្រោះជាតិអាចចូលរួមដោយពេញលេញក្រោយការប្រកាសបង្កើតចលនានេះឡើងមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានហៅចលនានេះថាជាចលនាភេរវកម្មនិងបានហៅលោកសំរងស៊ីថាជាមេភេរវករចំណែកមន្ត្រីជាន់ខ្ពស់នៃកងទ័ពដែលជាបរិវារផ្ទាល់របស់លោកហ៊ុនសែនវិញក៏បានប្រកាសព្រមៗគ្នាដែរថាពួកគេនឹងកំទេចអ្នកដែលហ៊ានធ្វើសកម្មភាពចលនាសង្គ្រោះជាតិនេះដោយមិនលើកលែងនោះឡើយបាទលោកដានីងជាទីមេត្រីនៅពេលនេះយើងបានភ្ជាប់ទូរស័ព្ទជាមួយនឹងតំណាងរាជគណៈបកសង្គ្រោះជាតិលោកហូវ៉ាន់និងជាសមាដែលលោកជាសមាជិកចលនាសង្គ្រោះជាតិដើម្បីបកស្រាយអំពីការចាប់ប្រកាសនេះបាទជំរាបសួរអាដាមហូវ៉ាន់បាទសូមជំរាបសួរបាទ
បាទអាដាមរដ្ឋាភិបាលបានចាប់ប្រកាន់អាដាមថាជាសមាជិកចលនាសង្គ្រោះជាតិនេះគឺថាមានការចាប់ប្រកាន់នឹងជាបន្តបន្តមកហើយហើយឥឡូវនេះមានការចាប់ប្រកាន់មន្ត្រីជាន់ខ្ពស់នៅគណៈបកសង្គ្រោះជាតិចលនាសង្គ្រោះជាតិនឹង 6នាក់ផ្សេងទៀតរួមទាំងអាដាមផងដែរតើការចាប់ប្រកាន់នេះអាដាមយល់យ៉ាងណាដែរបាទ ខ្ញុំយល់ថាតើយើងធ្វើសកម្មភាពដើម្បីឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញដើម្បីឲ្យមានប្រជាធិបតេយ្យសេរីពិតប្រាកដនៅកម្ពុជាពេលនោះយើងនឹងមានការចាប់ប្រកាន់បែបនេះហើយហើយយើងអត់មានងឿងស្គាល់អីទេ ក៏ប៉ុន្តែខ្ញុំសូមជម្រាបថាបើគណៈបកសង្គ្រោះជាតិមិនត្រូវរំលាយហើយនៅធ្វើសកម្មភាពធម្មតាគឺពេលនោះយើងអត់បង្កើតចលនាសង្គ្រោះជាតិនេះឡើងវិញទេហេតុអ្វីបានយើងបង្កើតគណៈបកកណ្ដាលចលនាសង្គ្រោះជាតិពីព្រោះដើម្បីធ្វើយ៉ាងណាយកគណៈបកសង្គ្រោះជាតិនឹងមកវិញ ធ្វើយ៉ាងណាដោះលែងលោកប្រធានកម្មសខាដោះលែងអ្នកទោសនយោបាយធ្វើយ៉ាងណាឲ្យមានបណ្ដាញព័ត៌មានឯករាជ្យសង្គមស៊ីវិលគួរច្បាប់ឯករាជ្យហើយជាពិសេសនោះគឺឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាយើងមានបំណងចង់បានឲ្យមានការបោះឆ្នោត ដោយសន្តិវិធីហើយឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននេះជាគោលបំណងរបស់យើងបាទហើយយ៉ាងណាមិញការចោទប្រកាន់មកពួកយើងថាក្បត់ជាតិនោះយើងខ្ញុំមិនសូមបដិសេធពីព្រោះយើងខ្ញុំមិនលក់ទឹកដីយើងខ្ញុំមិនបំផ្លាញទ្រព្យសម្បត្តិរបស់ជាតិ យើងខ្ញុំមិនបណ្ដោយឲ្យជនបរទេសខុសច្បាប់ចូលមកក្នុងប្រទេសកម្ពុជាដូច្នេះយើងធ្វើនេះបើសិនជាយើងអត់មានទឹកចិត្តស្រឡាញ់ជាតិស្នាជាតិខ្ញុំក៏មិនបាច់ចូលជាសមាជិកចលនាសង្គ្រោះជាតិនេះដែរពីព្រោះតែពួកយើងមិន យើងធ្វើការដែលខ្លួនឯងថាយើងមិនក្បត់ទេយើងធ្វើការដើម្បីប្រជារាស្ត្រខ្មែរយើងធ្វើការដើម្បីប្រទេសខ្មែរយើងធ្វើការដើម្បីផលប្រយោជន៍ណាអភិវឌ្ឍរបស់សង្គមរបស់ប្រទេសជាតិយើងទៅអនាគតពេលនេះហើយបានជាយើងខិតខំចូលរួមក្នុងចលនាសង្គ្រោះជាតិនេះឡើងនេះហើយអ្វីដែល មូលហេតុដែលនាំឲ្យយើងធ្វើឬក៏ចូលរួមជាចលនាសង្គ្រោះជាតិបាទអាដាមតើចលនាសង្គ្រោះជាតិនេះបានធ្វើអ្វីខ្លះដែលរដ្ឋាភិបាលចោទប្រកាន់ថាជាចលនាក្បត់ជាតិហ្នឹងបាទខ្ញុំយើងឃើញហើយដូចថាយើងមានបួនចំណុចដែលយើងធ្វើគឺទីមួយការងារទូតដែលយើងខិតខំធ្វើយ៉ាងណា ឲ្យអន្តរជាតិទាំងសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបនិងប្រទេសនៅអាស៊ីទាំងអស់ទាំងអូស្ត្រាលីគឺធ្វើម៉េចឲ្យជួយជំរុញឲ្យរដ្ឋាភិបាលសព្វថ្ងៃនេះគឺថាដកថយហើយបង្កើតឲ្យមានបរិយាកាសប្រជាធិបតេយ្យឡើងដើម្បីឲ្យអ្នកទុនយុវជនទាំងអស់ដោះលែងទាំងអស់ហើយឲ្យ មានការបោះឆ្នោតមួយសេរីត្រឹមត្រូវនឹងយុត្តិធម៌បើសិនជាគាត់នៅតែមិនដកថយយើងឃើញហើយគឺមានការជំរុញឬក៏មានផែនការរបស់សហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបគឺយើងនឹងធ្វើឲ្យមានការគៀបសង្កត់លើផ្លូវសេដ្ឋកិច្ចនិងគ្រប់ ផ្លូវសេដ្ឋកិច្ចដូចជានៅក្នុងប្រទេសយើងធ្វើចលនាយ៉ាងម៉េចគឺផលប្រយោជន៍របស់
អ្នកដឹកនាំឬក៏អ្នកបំផ្លាញប្រជាធិបតេយ្យនឹងសំខាន់ៗយើងត្រូវជម្រាបប្រជាពលរដ្ឋយើងកុំឲ្យគ្រប់គ្រងបាទដូចជាកន្លងមកទឹកបរិស័ទវិតាដូចជាផលប្រយោជន៍ណាស់ក៏ក្រុមហ៊ុនណាស់ក៏មានផលប្រយោជន៍លើបុគ្គលអ្នកដែលបំផ្លាញប្រជាធិបតេយ្យហ្នឹងគឺយើងឲ្យប្រជាពលរដ្ឋយើងចូលរួមគំគំត្រួតទិញរបស់ទាំងអស់នោះបាទ បាទតើការអំពាវនាវមិនអោយគ្រប់គ្រងទិញផលិតផលដូចជាទឹកបរិសុទ្ធវិតាលក៏ដូចជាប្រេងទេឡាអីហ្នឹងតើអាហ្នឹងជាប្រការមួយដែលធ្វើឲ្យរដ្ឋាភិបាលចាប់ប្រកាន់ថាពីបទក្បត់ជាតិដែរទេអាដាមបាទអាហ្នឹងគឺជាចលនាមួយដែលដូចខ្ញុំនិយាយហ្នឹងថាយើងជាចលនាមួយដើម្បីគៀបសង្កត់ អ្នកណាដែលពុករលួយដែលគេងចំណេញផលប្រយោជន៍លើប្រជាពលរដ្ឋដែលធ្វើការខាតបង់នៅផលប្រយោជន៍ប្រជាពលរដ្ឋហើយយកទៅតែក្រុមខ្លួននឹងប្រពុកខ្លួននោះពេលនោះគឺថាយើងនឹងធ្វើចលនាដើម្បីកុំឲ្យមានការទិញអានេះបើនិយាយទៅវាមិនមែនជា ចលនាក្បត់ជាតិនេះគឺជាចលនាមួយដើម្បីតបតក្រុមឲ្យអ្នកដែលមានសេដ្ឋកិច្ចមហាសាលនឹងគឺកាន់តែមានឥទ្ធិពលខ្លាំងកាន់តែជាប្រកបកាន់តែជិះជាន់កាន់តែពេញប្រវាញ់លើប្រជាពលរដ្ឋនេះគឺជាការទប់ស្កាត់របស់យើងបាទអដាមដោយថាតាំងពីមានវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាមករដ្ឋាភិបាលតែងចាប់ប្រកាន់ទៅលើគណៈបកប្រឆាំងដោយថាជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងការ ធ្វើបដិវត្តពណ៌ឬក៏ពិបត្តិក្បត់ជាតិអីហ្នឹងក្នុងការផ្ដួលរំលំរដ្ឋាភិបាលតើគណៈបព្វឆាំងដូចថាបានធ្វើអីខ្លះកន្លងមកដែលអាចធ្វើឲ្យរដ្ឋាភិបាលចាប់ប្រកាន់ថាមានបំណងក្នុងការផ្ដួលរំលំរដ្ឋាភិបាលហ្នឹងបាទបាទគណៈបព្វឆាំងកន្លងមកគឺយើងធ្វើគោលនយោបាយល្អហើយយើងគោរពឆន្ទៈបព្វជិតរដ្ឋហើយមានប្រជាពលរដ្ឋ គាំទ្រយើងកាន់តែច្រើនទៅច្រើនទៅចំណុចនេះហើយដែលគណៈបកកណ្ដាលអំណាចសប្ដងថ្ងៃគឺខ្លាចចាញ់ឆ្នោតអ្នកដឹកនាំរបស់គណៈបកប្រជាជននេះគឺខ្លាចចាញ់ឆ្នោតហើយមិនបានកាន់អំណាចតទៅទៀតបានជាពួកគាត់ចោតគណៈបកសង្គ្រោះជាតិថាក្បត់ជាតិហើយ រំលែងគណៈបកសង្គ្រោះជាតិខ្ញុំរករមើលមិនឃើញអន្តរជាតិក៏រមើលមិនឃើញមិននឹងផាត់ខាងកន្លែងណាដែលថាពួកយើងខ្ញុំធ្វើបដិវត្តពណ៌យើងខ្ញុំធ្វើចលនាឬក៏ធ្វើកាប់បំផ្លាញព្រៃឈើឬក៏ធ្វើអំពើពុករលួយអីដែលជាការក្បត់ជាតិរបស់យើងខ្ញុំអត់មានបាទដូច្នេះមូលហេតុតែមួយគត់គឺរដ្ឋាភិបាល បច្ចុប្បន្នគឺខ្លាចចាញ់ឆ្នោតតែម្ដងតែប៉ុណ្្នឹងហើយយើងមើលសកម្មភាពពួកយើងគឺអត់មានធ្វើអីក្រៅពីបំរើប្រជាពលរដ្ឋបំរើឆន្ទៈរបស់ប្រជាពលរដ្ឋតែប៉ុណ្្នឹងហើយប្រជាពលរដ្ឋលោកសុភ័ក្រលើកលោកក៏ចង់បានប្រជាធិបតេយ្យលោកក៏ចង់បានសង្គមមួយជឿនលឿនលោកក៏ចង់បានការផ្លាស់ប្ដូរមួយនៅកម្ពុជាព្រោះធម្មតា បើសិនជាយើងគិតថាប្រមាណមេដឹកនាំថ្មីដូចជាលោកប្រធានយើងទាំងពីរហ្នឹងដឹកនាំលោកប្រធានសំទីនិងលោកប្រធានកម្មាធិការដឹកនាំខ្ញុំថាសុខស្មារតីយើងមានល្បឿនលឿនជាងសព្វថ្ងៃសម្បូរសុវត្ថិភាពជាងសព្វថ្ងៃមានសិទ្ធិសេរីភាពជាងសព្វថ្ងៃមានប្រជាធិបតេយ្យល្អហើយ នឹងមានការរាប់អានមិនមែនឯកោទេមានការរាប់អានទាំងលោកស្រីក៏ដូចជាលោកកុម្មុយនីស្តអាហ្នឹងជាការយល់ឃើញដែលខ្ញុំមើលឃើញដែលខ្ញុំដើរតាមដែលខ្ញុំជាសមាជិករបស់ចលនាសង្គ្រោះជាតិបាទបាទសូមអរគុណច្រើនអេដាមហូវ៉ាន់ដែលបានចំណាយពេលជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះបាទបាទអរគុណបាទអរគុណបាទសូមជម្រាបលា
បានលន់នៅនឹងជាទីមេត្រីអ្នកការពារសិទ្ធិមនុស្សនិងអ្នកវិភាននយោបាយមើលឃើញថាការបំបិតសិទ្ធិរបស់លោកមីសវណ្ណរាមិនអោយជួបអ្នកទៅសួរសុខទុក្ខក្នុងពន្ធនាគារគឺជាការគម្រាមកំហែងដល់សកម្មជនរបស់គណៈបព្វប្រឆាំងនិងជាការអនុវត្តបទបញ្ជារបស់លោកហ៊ុនសែនជាជាងការអនុវត្តបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារលោកសេចក្តីបណ្ឌិតរាជការព័ត៌មាននេះ ឆ្នាំពន្ធនាគារប្រៃសណៃក្រសួងមហាផ្ទៃបានហាមឃាត់ក្រុមអ្នកដំណើររាជគណៈបក្សសង្គ្រោះជាតិមិនអោយចូលជួបលោកមីសវណ្ណរាជាដាច់ខាតដោយបញ្ជាក់មូលហេតុថាមន្ត្រីជាន់ខ្ពស់គណៈបក្សប្រឆាំងរូបនេះបានប្រព្រឹត្តបលល្មើសបទបញ្ជាផ្ទៃក្នុងនៃពន្ធនាគារអគ្គនាយកពន្ធនាគារបានជូនដំណឹងទៅអ្នកដំណើររាជមណ្ឌលខេត្តតាកែវរបស់គណៈបក្សប្រឆាំងគឺលោកអ៊ូចាន់រ័ត្នការពីថ្ងៃទី3ខែមេសាម្សិលមិញថាខាងពន្
ប្រធានក្រុមក្រងការិយាល័យសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សលីកាដូលោកអមសមត្ថអដឹងថាជាទូទៅអ្នកជាប់ឃុំឃាំងត្រូវទទួលបានសិទ្ធិជួបសួរសុខទុក្ខពីអ្នកខាងក្រៅ លោកអមសមត្ថយល់ថាការរដ្ឋបတ်សិទ្ធិសេរីភាពរបស់លោកមីកសវណ្ណរាការឡើងក្រោយពីមានបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបញ្ជាឲ្យដោះហូតទូរស័ព្ទរបស់លោកមីកសវណ្ណរាពីក្នុងពន្ធនាគារការអនុវត្តជាបទបញ្ជាប៉ុន្តែវាធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់គាត់ក្នុងការជួបប្រស័យទាក់ទងហ្នឹងគឺព្រោះជាទូទៅអ្នកជាប់ចោតជាប់ឃុំទាំងអស់គឺមានសិទ្ធិប្រស័យទាក់ទងការសួរសុខទុក្ខពីក្រុមគ្
ដែលបានបង្ហាញពីការបំពេញតួនាទីរបស់ខ្លួនក្នុងពន្ធនាគារប្រមាណថ្ងៃមន្ត្រីអភិរក្សពន្ធនាគារប្រៃសបានបំពាក់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់ឃុំឃាំងរបស់លោកមេសវណ្ណរានិងបានដោះហូតយកលុយមួយចំនួនរបស់អ្នកដំណើររាជការប៉ាសង្គ្រោះជាតិលោកអ៊ុំសមានដែលទុកចាយវានៅក្នុងពន្ធនាគារនោះអ្នកនាំពាក្យពន្ធនាគារថ្លែងអះអាងថា ការបំពាក់កាមេរ៉ានៅក្នុងបន្ទប់ឃុំឃាំងរបស់លោកមេសវណ្ណរាគឺមិនខុសច្បាប់នោះទេព្រោះលោកមេសវណ្ណរាបានរំលោភបទបញ្ជាផ្ទៃក្នុងពន្ធនាគារក៏ប៉ុន្តែខាមន្ត្រីសិទ្ធិមនុស្សវិញអះអាងថាការធ្វើដូច្នេះវាជាការរំលោភសិទ្ធិអ្នកជាប់ឃុំយ៉ាងធ្ងន់ធ្ងរនៅវិភាគនយោបាយវ័យក្មេងលោកហងពីទូយល់ថាវិធានការពិសេសលើលោកមេសវណ្ណរាពីសំណាក់ឆ្មាំពន្ធនាគារអាចជាការប្រមានឬគម្រាមកំហែងដល់អ្នកដំណើងរាស្ត្រន
ជារឿងនយោបាយនិងជាការអនុវត្តតាមបទបញ្ជារបស់លោកហ៊ុនសែនផ្ទាល់ជាជាងការអនុវត្តតាមបទបញ្ជាពន្ធនាគារខ្ញុំយល់ថានេះវាអាចដែរវាអាចជាការពំរាមជាមួយក៏អាចជាការដែរគំរាមមួយទៅដល់អ្នកដតីទៀតដើម្បីគាត់កុំអោយគាត់នឹងហ៊ានធ្វើអីនៅក្នុងពន្ធនាគារអញ្ចឹងណាអញ្ចឹងខ្ញុំយល់ឃើញថានេះគឺជាការធ្វើតាមបទបញ្ជាឡើងយូរអមត្រីជាជាងការធ្វើតាមច្បាប់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមេស្វណ្ណ
ដោយចោប្រកាន់ថាមានការពាក់ព័ន្ធទៅនឹងការប្រើអំពើហិង្សានៅលើស្ពាននាគក្បែរទីលានប្រជាធិបតេយ្យកាលពីពាក់កណ្ដាលខែកក្កដាឆ្នាំ2014គិតមកទល់នឹងពេលនេះលោកមីសវណ្ណរាបានជាប់ពន្ធនាគារអរិយាពេលជាង3ឆ្នាំមកហើយលោកមីសវណ្ណរាធ្លាប់បានហៅការដាក់ទោសលោកនេះថាជាករណីនយោបាយសុតសាតខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បានលោកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌នៅថ្ងៃទី4ខែមេសានេះបានពិនិត្យសំណើសុំបន្ទុបន្ថយនឹងលើកលែងទោសដល់តាន់ដិតចំនួនជាង300នាក់នៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខាងមុខនេះកាសែតភ្នំពេញប៉ុស្តិ៍បានដកស្រង់សម្ដីអគ្គនាយករងនៃអគ្គនាយកដ្ឋានកិច្ចការអយ្យការរបស់ក្រសួងយុតិធម៌លោកសុចសុផាន់ណារាថាតាន់ដិតសរុបចំនួន328នាក់បានស្នើសុំបន្ទុបន្ថយនឹងលើកលែងទោសនៅក្នុងនោះមាន ស្ត្រីមួយភៃប្រាំបីនាក់តន្ត្រិតទាំងនោះកំពុងជាប់ពន្ធនាគារនៅក្នុងខេត្តក្រុងចំនួន20និងមណ្ឌលអប់រំកែប្រែចំនួន4លោកបញ្ជាក់ថាក្រសួងនឹងសម្រេចករណីនេះអាស្រ័យទៅលើការកែប្រែអត្តចរិតកិរិយាមារយាទរបស់តន្ត្រិតនៅក្នុងពន្ធនាគារភ្ជាប់ជាមួយនឹងឯកសារពាក់ព័ន្ធជាពិសេសសាលក្រមឬសាលដីកាស្ថាពរលោកឲ្យដឹងបន្តថាក្រសួងនឹងពិមិនពិចារណាទេទៅលើការស្នើសុំរបស់តន្ត្រិត ដែលមិនរៀងចាល់ឬបានប្រព្រឹត្តបទល្មើសកាយសាហាវដែលមានភ្យាក់សនកម្មធ្ងន់ធ្ងរនោះក្នុងចំណោមមនុស្សទាំង321នាក់មានជនបរទេសប្រហែល10%រួមមានជនជាតិចិនផងដែរតាក់ទងទៅនឹងអ្នកទោសនយោបាយឬអ្នកទោសមនសិការលោកសុចសុផាន់ណារា
បានដឹងថានៅក្នុងតារាងបញ្ជីឈ្មោះអ្នកទោសទាំង321នាក់នេះមិនមានបញ្ជាក់ថាអ្នកដែលមានតួនាទីអ្វីនោះទេដោយសារគណៈកម្មការពិនិត្យតែឈ្មោះបាត់ល្មើសការកែប្រែខ្លួននិងឯកសារដែលភ្ជាប់មុខជាមួយប៉ុណ្ណោះស្របទៅនឹងការលើកឡើងនេះសកម្មជនដីធ្លីតំបន់បឹងកក់អ្នកស្រីបើសុភាបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី4ខែមេសានេះថាអ្នកស្រីទេវនី មិនបានដាក់ពាក្យស្នើសុំទៅរដ្ឋមន្ត្រីក្រសួងយុតិធម៌ទេប៉ុន្តែក្រុមគ្រួសាររបស់អ្នកស្រីទេវនីកាលពីថ្ងៃទី13ខែមីនាបានដាក់ពាក្យស្នើសុំទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយអន្តរាគមន៍ដល់ព្រះមហាក្សត្រឲ្យលើកលែងទោសនិងដោះលែងអ្នកស្រីទេវនីបើទោះបីជាអ្នកស្រីទេវនីមិនបានដាក់ពាក្យស្នើសុំលើកលែងទោសក៏ដោយក៏អ្នកស្រីបើសុភានៅតែសង្ឃឹមថាតុលាការនឹងដោះលែងអ្នកស្រីទេវនីនៅក្នុងអំឡុងពេ
ហើយលោកហ៊ុនសែនកាលពីខែមីនាកន្លងទៅនេះបានថ្លែងថាលោកនឹងមិនលើកលែងទោសឲ្យក្រុមមន្ត្រីបកប្រឆាំងនោះឡើយជាគោលការណ៍ច្បាប់ទាន់ដដែលស្នើសុំបន្ទុកបន្ថយទោសត្រូវអនុវត្តទោសឲ្យបានមួយភាគបីហើយចំណែកទាន់ដដែលស្នើសុំលើកលែងទោសត្រូវអនុវត្តទោសពីរភាគបី ហើយតនដិតអាចស្នើសុំបាននៅក្នុងពិធីបុណ្យប្រពៃណីជាតិដូចជាពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរពិធីបុណ្យពិសាខបូជានិងពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុករបាយការណ៍របស់ក្រសួងមហាផ្ទៃបានឲ្យដឹងថាឆ្នាំ2017កន្លងទៅនេះព្រះមហាក្សត្របានបន្ធូរបន្ថយនិងលើកលែងទោសដល់តនដិតសរុបចំនួន157នាក់ក្នុងនោះស្ត្រី20នាក់ក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរចំនួន 72 នាក់និងពិធីពិសាខបូជាចំនួន 35នាក់និងអកអំបុកចំនួន 50 នាក់បាត់ពលរដ្ឋជនជាដើមភាគតិចចងនៅតំបន់អរ៉ែងចំនួន 10 នាក់តំណាងឲ្យពលរដ្ឋជនជាដើមភាគតិចចងជាង 100 គ្រួសារនៅស្រុកថ្មបាំងខេត្តកោះកុងនៅថ្ងៃទី 4 ខែមេសានេះបាននាំគ្នាយកញត្តិទៅដាក់នៅស្ថាប័នពាក់ព័ន្ធមួយចំនួនដើម្បីជំរុញឲ្យមានការពន្លឿនសំណើសុំធ្វើស្វ័យអត្តសញ្ញាណដល់ពួកគាត់ ញាតិនេះត្រូវបានក្រសួងជំនាញទទួលយកនិងសន្យាជួយពួកគាត់តាមសំណូមពរលោកមានរិទ្ធិរាយការណ៍ព័ត៌មាននេះប្រធានសហគមន៍ជនជាតិដើមភាគតិចចងភូមិជំនប់តំបន់អរ៉ែងលោកហឹងពៅឲ្យអសីសរីដឹងថាពួកលោកបានយកញាតិទៅដាក់នៅស្ថាប័នចំនួន 3 គឺក្រសួងអភិវឌ្ឍជនបទខតកាឡៃនយោរដ្ឋមន្ត្រីនិងការិយាល័យឧត្តមស្នងការអង្គការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជា លោកបន្តថាស្ថាប័នទាំងបីនេះបានទទួលយកញត្តិរបស់ពលរដ្ឋហើយចំណែកឯខាងក្រសួងអភិវឌ្ឍជនបទដែលទទួលខុសត្រូវលើការទទួលស្គាល់ស្វ័យអត្តសញ្ញាណជនជាតិដើមភាគតិចបានសន្យាជាមួយក្រុមពលរដ្ឋថានឹងជួយពន្លឿនករណីនេះ ខាងពតក៏ជួយជំរុញនៃការចុះបញ្ជីស្វ័យអត្តសញ្ញាណជនជាតិដើមភាគតិចរបស់យើងនោះឲ្យបានឆាប់ហើយមួយទៀតខ្ញុំសូមជំនុំពរដល់រដ្ឋាភិបាលក៏ដូចជាស្ថាប័នផ្នែកជាតិនិងផ្នែកក្រមជាតិសូមឲ្យគាត់កំចោតប្រកាន់អ្នកតំណាងសហគមន៍មួយមួយធ្វើជាសត្រូវអីបាទគាត់មិនចង់ប្រឆាំងចង់បង្កើតឬបង្កើតនោះឲ្យអត់ទេបាទគាត់ធ្វើហ្នឹងគឺចង់ឲ្យជាទទួលគាត់ពូចាស់អមូរបស់គាត់ពីបរមបរានមកឲ្យគាត់រស់នៅជំ
ជាមួយឆ្នាំទៅហើយដែលពលរដ្ឋជនជាតិដើមភាគតិចចងនៅភូមិចំណប់និងភូមិប្រឡាយបានដាក់សំណើសុំធ្វើស្វ័យអត្តសញ្ញាណទៅខាងអាជ្ញាធរក៏ប៉ុន្តែសំណើរបស់អ្នកភូមិចំណប់នៅជាប់កាំងនៅថ្នាក់ខេត្តចំណែកឯសំណើរបស់អ្នកភូមិប្រឡាយវិញគឺនៅជាប់ត្រឹងនៅត្រឹមថ្នាក់ឃុំនៅឡើយលោកអះអាងទៀតថាពលរដ្ឋចង់ឲ្យអាជ្ញាធរជំនាញជួយពន្លឿននីតិវិធីនេះឲ្យបានឆាប់រហ័ស ដើម្បីឲ្យពួកគាត់អាចបំពេញនីតិវិធីដទៃទៀតឈានទៅដល់ការចុះបញ្ជីជានីតិបុគ្គលដើម្បីមានសិទ្ធិសម្រាប់ជោគវាសនារបស់សហគមន៍ដោយខ្លួនឯងអានឹងយើងមានផលយកច្រើនរាល់ការចុះបញ្ជីជនជាតិដើមភាគតិចហើយហ្នឹងយើងរួមចំណែកក្នុងការអភិរក្សជនជាតិដើមភាគតិចហើយហ្នឹងយើងរួមចំណែកក្នុងការអភិរក្សជនជាតិដើមភាគតិចមួយចំនួនទៀតពលរដ្ឋជនជាតិដើមភាគតិចចុងនៅភូមិចំណប់និងភូមិប្រឡាយអះអាងថា
ពួកគាត់ព្រួយបារម្ភអំពីអនាគតទាក់ទងទៅនឹងការបាត់បង់វប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់ដើមព្រោះសពថ្ងៃនេះមានអ្នកចំណូលថ្មីជាច្រើនបានទៅដល់តំបន់អរ៉ែងដែលជាតំបន់អេកូទេសចរដ៏ទាក់ទាញនិងមានអ្នកខ្លះបានទិញដីតំបន់នោះជាកម្មសិទ្ធិផ្ទាល់ខ្លួនអស់ជាច្រើនកន្លែងទៀតផងពួកគាត់បន្ថែមថាពួកគាត់មិនប្រឆាំងទៅនឹងការអភិវឌ្ឍនៅតំបន់អរ៉ែងនោះទេក៏ប៉ុន្តែគ្រាន់តែចង់បានកិច្ចការពារផ្ល
ដើម្បីមានការទទួលស្គាល់សហគមន៍របស់ពួកគាត់ជាផ្លូវការបែបនេះសកម្មជនបរិស្ថានអ្នកនាងលឹមកំសួរថ្លែងថាពលរដ្ឋជនជាតិដើមភាគតិចចងនៅតំបន់អរ៉ែងមានក្តីកង្វល់ធំបំផុតរឿងការបាត់បង់ដីធ្លីនិងធនធានធម្មជាតិដូច្នេះការទទួលស្គាល់ស្វ័យអត្តសញ្ញាណដែលបើកផ្លូវឲ្យពួកគាត់អាចចុះបញ្ជីដីកម្មសិទ្ធិសមរភាពនោះបានគឺជារឿងមួយដ៏ចាំបាច់ដើម្បីធានាថាពួកគាត់មានសិទ្ធិស្របច្បាប់ដើម្បីការពារធនធានធម្មជាតិទាំង
ចាចាចង់បសិនជាគាត់មានសពពេញដេញនៅក្នុងការទទួលបានស្វ័យអត្តសញ្ញាណនឹងខ្ញុំគិតថាការប្រកបមុខរបរការរស់នៅរបស់ពួកគាត់នឹងគឺវាល្អប្រសើរជាងហ្នឹងណាហើយគាត់ក៏មានសិទ្ធក្នុងការការពារធនធានធម្មជាតិនិងតំបន់ពួកគាត់ដែរហើយរងឯងនេះគឺគាត់កំពុងមានការប្រយុទ្ធប្រឆាំងមែនតើតើតើជាមួយដីធ្លីហ្នឹងបើយើងឃើញចាប់ឲ្យថានៅបងណាមានបញ្ហាក្នុងការហ្នឹងណាការចុះបញ្ជីសហគមន៍ជនជាតិដើមភាគតិចមានចរន្តដំណាក់កាល
ជាក្រុមជនជាតិដើមភាគតិចណាមួយមុននឹងបំពេញនីតិវិធីជាបន្តបន្ទាប់ទៀតដើម្បីក្លាយជានីតិបុគ្គលអាចចុះបញ្ជីដីសហគមន៍ជាកម្មសិទ្ធិសមូហភិបាលខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនតាហេតុដូចម្តេចបានជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិតែងតែដឹកនាំការតវ៉ាលទ្ធផលឆ្នោតក្រោយពេលដែលបោះឆ្នោតសកលម្ដងម្ដងសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្ដីប្រកាសពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលជាតិស្នើសុំឲ្យអ្នកសង្កេតការអន្តរជាតិត្រូវប្រុងប្រយ័ត្នមុននឹងសម្រេចចូលរួមអង្គការបោះឆ្នោតជាតិនាខែកក្កដាខាងមុខ នយោបាយរដ្ឋបាលនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនឹងយុតិធននៅកម្ពុជាហៅកាត់ថាកុំហ្វ្រេលោកកុលបញ្ញាថ្លែងថាបច្ចុប្បន្នកំពុងលោកបានថ្លែងថាលោកកំពុងរស់នៅនៅទីភ្នាក់ងារសំទោសបានដកស្រង់សម្ដីថាអ្នកអង្គការអន្តរជាតិក៏បីពិចារណាបានហ្មត់ចត់ជាជាងពេលណាណាទាំងអស់មុននឹងឆ្លើយតបទៅនឹងការប្រកាសរកអ្នកអង្គការអន្តរជាតិឲ្យចូលរួមអង្គការបោះឆ្នោតជាតិនៃខែកក្កដាខាងមុខនេះ ព្រោះអ្នកអង្កេតការអន្តរជាតិសុទ្ធតែមានបទដ្ឋាននៃលក្ខខណ្ឌតម្រូវឲ្យខ្លួនដែលត្រូវបំពេញឲ្យបានត្រឹមត្រូវមុននឹងអាចចូលរួមការបោះឆ្នោតនេះ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនៅថ្ងៃទី4ខែមេសានេះប្រកាសរកអ្នកអង្កេតការអន្តរជាតិសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018នេះយ៉ាងហោចណាស់ក៏មានអង្គការសង្គមស៊ីវិលជាតិធំៗចំនួន2ដែលសកម្មនៅក្នុងការឃ្លាំមើលការបោះឆ្នោតគឺអង្គការ នៅស្ទាក់ស្ទើរខ្លាំងនៅក្នុងការសម្រេចចិត្តថាតើនឹងត្រូវចូលរួមឬមិនចូលរួមនៅក្នុងការបោះឆ្នោតជាតិខាងមុខនេះការអល់អែកខ្លាំងនេះគឺដោយសារតែស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដ៏ធ្ងន់ធ្ងរក្រោយរបបលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិបណ្ដេញអង្គការសង្គមស៊ីវិលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាការអំពាវនាវឲ្យអន្តរជាតិចូលរួមអង្កេតការបោះឆ្នោតនេះគឺស្របពេលដែលសហគមន
ជាសមាជិកនៃក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចេញសេចក្តីថ្លែងការណ៍រួមកាលពីថ្ងៃទី21ខែមីនាកន្លងទៅនេះថ្កោលទោសរបបលោកហ៊ុនសែននិងទាមទារពីចំណុចធំៗទី1គឺទាមទារឲ្យផ្តល់នីតិសម្បទាជូនមន្ត្រីជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិទាំងអស់ឡើងវិញរួមមានសមាជិកសភានិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសនិងទី2ទាមទារឲ្យលោកចៅវិសោធនកម្មច្បាប់ស្តីពីគណៈបក្សនយោបាយដ
ចាំបាច់នានាឲ្យបានឆាប់មុននឹងធ្វើអ្វីកុំឲ្យត្រូវហួសពេលសម្រាប់ការបោះឆ្នោតជាតិនាខែកក្កដាឆ្នាំ2016បើមិនដូច្នោះទេការបោះឆ្នោតជាតិនៅពេលខាងមុខនឹងគ្មានការទទួលស្គាល់នោះឡើយ បាទជនជាតិដើមភាគតិចរស់នៅខុំមលូប្រៃ 2 ស្រុកឆែបខេត្តព្រះវិហារ
ចាត់ទូលិខិតក៏ហៅអ្នកភូមិ3នាក់ឲ្យចូលឆ្លើយបំភ្លឺរបស់នគរបាលស្រុកឆែបគឺជាការគម្រាមស្មារតីអ្នកការពារប្រៃឈើនិងដីធ្លីដែលកំពុងប្រឈមទៅនឹងការបាត់បង់ទាំងស្រុងដោយសារក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចចិនឈ្មោះហេងហ្វូ នគរបាលស្រុកឆែបកាលពីពេលថ្មីៗនេះបានកោះហៅជនជាតិដើមភាគតិច3នាក់នៅក្នុងនោះស្ត្រី1នាក់ឲ្យចូលបកស្រាយបំភ្លឺនៅអធិការដ្ឋានស្រុកឆែបដោយពុំបានបញ្ជាក់ពីមូលហេតុលោកវ៉ាន់សមេតរាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចគួយនៅឃុំមលូប្រៃ2អះអាងថាអ្នកភូមិប្រមាណ70នាក់នឹងលើកគ្នាទៅអធិការដ្ឋានស្រុកឆែបនៅព្រឹកថ្ងៃទី5មេសាស្អែកនេះ ដើម្បីបង្ហាញចំហប្រឆាំងដាច់ខាតមិនឲ្យក្រុមហ៊ុនចិនបន្តជួសឆាយដីធ្លីអូធម្មជាតិនិងព្រៃឈើដែលនៅសេសសល់តិចតួចចុងក្រោយជនជាតិដើមភាគតិចរស់នៅភូមិបោះឃុំមលូប្រៃ2ថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី4មេសាថាអ្នកភូមិបារម្ភខ្លាចក្រែងអាជ្ញាធរចាប់ខ្លួនពលរដ្ឋ3នាក់ដើម្បីធ្វើជាចំណាត់ខ្មាំងដោះស្រាយវិវាទដីធ្លីជាមួយក្រុមហ៊ុនចិនឬក៏ជាថ្នូរឲ្យពួកគាត់ប្រគល់គ
lang top, rup oh yo kreng chak buon kreng pi po rot nơi pel chap chap ni. Prasan ba po rot, nơi tai mi neah man prokol kreng chak aoi krom hon vinh. Luk ah aang tha neak phum nang pado chi vit, man prokol kreng chak aoi krom hon chan chie dai khat. Do rap na krom hon, man man chop ka chou chai day prey, nang kan lai kweel ko pu kwaad. តែគេចាប់ជាចំណាត់ខ្មាំងថាចាប់3នាក់នោះហើយឲ្យលែងគ្រឿងចាក់នេះទៅឲ្យគេយើងមិនចប់វាមិនយើងមិនចាញ់គេបើយើងមិនឲ្យគ្រឿងចាក់ទៅគេគេកំណោយមនុស្សមួយយើងយាប់យកបានចិត្តមិនទៅអានេះមកឈូសឆាយបាត់មុខរបស់គាត់ថ្មីគាត់ព្រមតាហ្នឹងមិនថាបាទបាត់បងគាត់ស្រុកបែបយ៉ាងណាបងយាប់ហើយនិយាយទៅគុកនេះយាប់យាប់តាមតឹងបាទបរោះដដែលបារម្ភថាជនជាតិដើមភាគតិចមួយចំនួន មិនសូវសាមគ្គីគ្នាការពារដីធ្លីនិងព្រៃឈើដូចឆ្នាំមុនៗនោះទេព្រោះបារម្ភពីសុវត្ថិភាពនិងភ័យខ្លាចអាជ្ញាធរចាប់ដាក់គុកខណៈអាជ្ញាធរមូលដ្ឋានតែងតែគម្រាមកំហែងប្រើអំណាចតុលាការដើម្បីដោះស្រាយបញ្ហានិងដាក់សម្ពាធឲ្យពួកគាត់ឈប់តវ៉ារឿងដីធ្លីលោកថាប្រសិនបើពលរដ្ឋមិនចេះលះបង់អាយុជីវិតការពារព្រៃឈើនោះទេមិនយូទេ ព្រៃឈើដែលនៅសេសសល់ចុងក្រោយប្រមាណជាង300ហិកានឹងក្លាយជាចំការអំពើរបស់ក្រុមហ៊ុនចិនចំណែកឯជនជាតិដើមភាគតិចមិនត្រឹមតែបាត់បង់ទីកន្លែងអាស្រ័យផលព្រៃឈើនោះទេសូម្បីតែរកអុសដុតក៏មិនបានផង ដូចជាខ្លះដីកសិកម្មខ្លះដីគៀលគោសម្រាប់វិញ្ញាណសាខ្លះហត់ទិនធំជាដូចជាព្រៃឈើយើងយកសសធ្វើផ្ទះធ្វើសំបែងខ្ទមត្រីអីឬក៏អុសដុតអីវាយ៉ាប់ត្រូវការរត់ជាត្រីអីវាទៅពឹងបងបួរវាអត់មានវាលុបអស់ហើយនៅផលអនុផលព្រៃឈើវាអត់មានយើងរស់អីក៏វាអត់បានមកវាឈូសឆាយវាល្អហើយដាំជាចង្ការពោចេញអស់ហើយកាលពីថ្ងៃទី2មេសាអធិការស្រុកឆែបលោកឈួរម៉ាឌីបានចេញលិខិតកោះហៅជនជាតិដើមភាគតិច 3 នាក់មកបកស្រាយបំភ្លឺនៅថ្ងៃទី5មេសាក្នុងលិខិតកោះហៅនោះមិនបានបញ្ជាក់ពីមូលហេតុនិងគោលបំណងនោះទេព្រះរាជអាជ្ញាអមស្រាដំបងខេត្តព្រះវិហារលោកភីស៊ីថងកាលពីថ្ងៃទី 28 មីនាក៏បានកោះហៅជនជាតិដើមភាគតិចម្នាក់ឈ្មោះរឹមធឿយពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសឧក្រិដ្ឋកំហែងយកនិងធ្វើឲ្យខូចខាតដោយចេតនាតែពលរដ្ឋបដិសេធមិនស្រាយបំភ្លឺដោយអះអាងថាដីកាកោះហៅនោះមិនត្រឹមត្រូវ អាស៊ីសេរីមិនអាចតោងអធិការស្រុកឆែបលោកឈួរម៉ាឌីដើម្បីសុំការបញ្ជាក់បញ្ហានេះបានទេនៅថ្ងៃទី4មេសាប៉ុន្តែមេឃុំមលូព្រៃ2លោកកាន់សវណ្ណគាលើកឡើងថាអាជ្ញាធរឃុំអស់លទ្ធភាពសម្របសម្រួលបញ្ហានេះហើយព្រោះពលរដ្ឋលែងស្ដាប់អាជ្ញាធរលោកថាអាជ្ញាធរឃុំគ្មានលទ្ធភាពដោះស្រាយបញ្ហានេះទេបានត្រឹមតែរាយការណ៍ទៅថ្នាក់លើក៏ប៉ុន្តែពលរដ្ឋបែរជាចោទអាជ្ញាធរឃុំថាខុបខិតនិងគម្រាមកំហែងទៅវិញ
ការពីចុងខែកុម្ភៈសហគមន៍ភូមិបោះឃុំមលូប្រៃ២ស្រុកឆែបជាងចិត្តសិបនាក់បានឃាត់គ្រឿងចាក់បួនគ្រឿងរបស់ក្រុមហ៊ុនសម្បត្តិនសេដ្ឋកិច្ចហេងហ្វូដែលបានឈូសឆាយប្រៃជំនឿរបស់ជនជាតិដើមភាគតិចមកទល់នឹងពេលនេះអ្នកភូមិនៅមិនទាន់ប្រគល់គ្រឿងចាក់ឲ្យក្រុមហ៊ុនវិញទេហើយបាននាំគ្នាទៅដោះអាគុយនឹងកូនសោតុកមន្ត្រីក្រុមមើលសិទ្ធិមនុស្សនៃសមាគមអាតហុកលោកឡាវច័ន្ទពន្យល់ថាមន្ត្រីនគរ
ដោយសារតែមានការបំភ្លឺបានរីឯនគរបាលនិងបញ្ជូនរបាយការណ៍ទៅតំណាងអាយកាចាត់វិធានការបន្តលោកថាមន្ត្រីនគរបាលយុតិធធគ្មានសិទ្ធិឃាត់ខ្លួនពលរដ្ឋនៅពេលពួកគាត់ទៅស្រ័យបំភ្លឺនោះទេ
ប្រសិនបើបទល្មើសនោះពុំមែនជាបទល្មើសជាក់ស្ដែង ការប្រកបចាប់ខ្លួនពីស្ថាប័នតឡាការនោះវាលែងតែបទល្មើសជាក់ស្ដែងទើបមិនមានការប្រកបចាប់ខ្លួនពីស្ថាប័នតឡាការលោកឡាវច័ន្ទបន្ថែមថាអាជ្ញាធរមានតួនាទីសំខាន់ស្វែងរកដំណោះស្រាយជូនពលរដ្ឋតែបើអាជ្ញាធរយកតួនាទីគម្រាមកំហែងពលរដ្ឋគឺជាទង្វើប្រឆាំងផ្លូវច្បាប់ ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនៅនេះជាទីមេត្រីសមាគមអាតហុកបានផ្ដល់មេធាវីឲ្យបារម្ភម្នាក់ឈ្មោះមីវឿនដែលអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី1ខែមេសាតាក់ទងទៅនឹងករណីនាយករិទ្ធគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមបណ្ដាញសង្គម Facebook ដើម្បីរកចំណូលមកផ្គត់ផ្គង់គ្រួសារក្រោយពីគេចាប់ប្តីរបស់អ្នកស្រីដាក់គុកនោះលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះមេធាវីមកពីសមាគមអាតហុកលោកសំទឹកសីហានិងអ្នកលេខាធិការសាលាដំបងខេត្តបន្ទាយមានជ័យនៅថ្ងៃទី5មេសាដើម្បីការពារកូនក្តីគឺលោកមីវឿននិងអ្នកលេខាធិការសំធានីនៅក្រៅខុំបណ្ដោះអាសន្ន មន្ត្រីសម្រងសម្រួលនៃសមាគមអាតហុកខេត្តបន្ទាយមានជ័យលោកសុំចន្ទគៀឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី4មេសាថាសមាជិកបានចាប់ខ្លួនបុរសម្នាក់ឈ្មោះមីវឿនដែលរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមបណ្ដាញសង្គម Facebook កាលពីថ្ងៃទី1មេសាដោយគ្មានឯកការពីតុលាការលោកសុំចន្ទគៀបញ្ជាក់ថាសមាជិកចាប់ខ្លួនលោកមីវឿនអាយុ 34 ឆ្នាំក្រោយពីលោកត្រឡប់ពីប្រទេសថៃបានចំនួន2ថ្ងៃមកលេងស្រុកកំណើតនៅភូមិពងរសង្កាត់កំពង់ស្វាយក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យខណៈលោកជិះម៉ូតូតាមផ្លូវជាមួយកូនទៅលេងផ្ទះម្ដាយរបស់លោក លោកសុំចន្ទគៀអះអាងថាក្រោយពីការចាប់ខ្លួនមួយថ្ងៃគឺសមត្ថកិច្ចបញ្ជូនបុរសនេះទៅតុលាការនៅថ្ងៃទី2មេសាហើយព្រះរាជអាជ្ញាលោកសុកកែវបណ្ឌិតបានចាប់ប្រកាន់ពីបទប្រមាថមន្ត្រីរាជការសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តបទល្មើសមជ្ឈមកក្រិត្យអាតដោយបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តបន្ទាយមានជ័យហើយប្រគល់សំណុំរឿងនេះឲ្យចៅក្រមហុកពៅបន្តនីតិវិធីស៊ើបសួរលោកបញ្ជាក់ថាលោកមីវឿនមានជីវភាពក្
ជំនួយខ្វះប្រឹកណាអត់មានយាយចាំទោះនៅជាមួយឪពុកម្ដាយក្នុងផ្ទះសំបែងផងហើយជីវិតគាត់នៅដោយសារតែសេដ្ឋកិច្ចរបស់ថៃទៅធ្វើជាកម្មករថៃកាលពីថ្ងៃទី17កុម្ភៈឆ្នាំ2017លោកមីវឿនបានថតវីដេអូឃ្លីបមួយនិយាយរិះគន់លោកហ៊ុនសែនប្រើពាក្យអសុរោះដូចជាលោកហ៊ុនសែនជាមេដឹកនាំគ្មានសាលានិងហៅលោកហ៊ុនសែនថាអអាចជាដើម សាអាត់វីដេអូនេះបានលុបចោលវិញយូរហើយប៉ុន្តែនៅពេលលោកចូលមកទឹកដីកំណើតស្រាប់តែសមាជិកចាប់ខ្លួនភ្លាមៗតែម្ដងអាស៊ីសេរីមិនអាចទទួលមន្ត្រីតុលាការខេត្តបន្ទាយមានជ័យដើម្បីសួរបន្ថែមពីករណីចាប់ខ្លួនលោកមីវឿននេះបាននៅឡើយទេនៅថ្ងៃទី4មេសានេះក្រោយពីមានវិបត្តិនយោបាយគេមើលឃើញថារបបលោកហ៊ុនសែនបានបិទសិទ្ធិសេរីភាពបញ្ចេញមតិហើយប្រើប្រាស់តុលាការជាឧបករណ៍របស់ខ្លួនក្នុងការចាប់ចងអ្នកមានមតិប្រឆាំងក្រុម
ដែលយើងលើវីដេអូឃ្លីបតាំងពីឆ្នាំ2017ដោយគ្នាដែលយើងលើវីដេអូឃ្លីបតាំងពីដើមឆ្នាំ2017មន្ត្រីសមគិតជាន់ខ្ពស់នៃសមាគមអាតហុកលោកសង្សានការណាលើកឡើងថាអាញាធរខេត្តបន្ទាយមានជ័យចាប់ខ្លួនលោកមីវឿនថាបានប្រព្រឹត្តបទល្មើសជាតិស្ដែងនេះជារឿងមិនត្រឹមត្រូវឡើយដែលយើងលើវីដេអូឃ្លីបដែលបានបង្ហោះតាំងពីឆ្នាំ2017ដល់ប្រាំមួយដែលមានរយៈពេលជាង1ឆ្នាំមកហើយនោះលោកអំពីលនីយអតុលាការពិនិត្យមើលចំណុចនេះន
pe de ma chap khluon khnom chnam 2018 men che ka nei chak bat meu chak sdaeng de kana mon men che bat meu chak sdaeng samadakai trœu thveu ka seum ket hai mien de ka ko hau mien de ka nuom khluon de ka chap khluon ei chang na mien trœu te mien de ka
មិត្តរាប់86នៃក្រុមប្រមត្តនចាញ់ពីនយោបាយមណីបတ်អក្រិតឬមិនឈឹមជាក់ស្ដែងគឺជាបទល្មើសដែលកំពុងប្រព្រឹត្តបទល្មើសដែលត្រូវប្រព្រឹត្តរួចភ្លាម ករណីមួយទៀតត្រូវចាត់ទុកថាជាបទអក្រិតឬមិនឈឹមជាក់ស្ដែងដែរកាលណានៅក្រៅពេលមានបទល្មើសរួចបន្តិចមកជនដល់គេសង្ស័យត្រូវបានសាធារណជនស្រែកដេញប្រថាប់ចាប់ប្រភេញបុគ្គលត្រូវគេរកឃើញថាមានវត្ថុឬមានស្លាកស្នាមឬតម្រុយច្បាស់លាស់ហើយស៊ីសង្វាក់ នឹងវៀតណាមបានចុះកិច្ចព្រមព្រៀងស្តីពីការជៀសវាងយកពន្ធត្រួតស៊ីគ្នាលើការនាំទំនិញឆ្លងដែននិងការបង្កការកឹបកេងពន្ធពាក់ព័ន្ធទៅនឹងការលើយកពន្ធលើប្រាក់ចំណូលកាលពីថ្ងៃសៅរ៍ទី6ខែមីនាក្នុងកិច្ចប្រជុំកំពូលនៃមហាអនុតំបន់ទន្លេមេគង្គនៅក្រុងហាណូយប្រទេសវៀតណាម កាសែតភ្នំពេញប៉ូផ្សាយកាលពីថ្ងៃពុធទី4ខែមេសាឲ្យដឹងថាកិច្ចព្រមព្រៀងនេះ ចុះហត្ថលេខាដោយរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកជូវិចិត្រនិងអនុរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុវៀតណាមលោកត្រាន់ស្វាន់ហាក្នុងពិធីមួយដែលមានការចូលរួមពីនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរអគ្គនាយកដ្ឋានពន្ធដារនៅពំទាន់បានបញ្ចេញព័ត៌មានពុះស្ដារស្ដីពីកិច្ចព្រមព្រៀងនេះនៅឡើយទេក៏ប៉ុន្តែកិច្ចព្រមព្រៀងនេះមានសារៈសំខាន់ក្នុងការលើកទឹកចិត្តដល់វិនិយោគិនវៀតណាម
ដែលកំពុងពិភាក្សាជាមួយនឹងប្រទេសបួនផ្សេងទៀតរួមមានថៃសិង្ហបុរីប្រ៊ុយណេនិងប្រទេសចិនដែលកំពុងពិភាក្សាជាមួយនឹងប្រទេសម៉ាឡេស៊ីហ្វីលីពីនកូរ៉េខាងត្បូងនិងប្រទេសជប៉ុនបន្ថែមទៀតដើម្បីចុះហត្ថលេខាលើកិច្ចព្រមព្រៀងដូចគ្នានេះដែរ ចាំលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប្រដៅអំពីមន្ត្រីបពប្រឆាំងថាការតវ៉ាគឺកាត់ចេញពីអំពើអយុត្តិធម៌នៃល្បែងនយោបាយទុច្ចរិតរបស់បកកាន់អំណាចចាសសហគមន៍ជនជាតិដើមភ្នំស្រុកកោះញែកអំពីនៅអាញាធរទប់ស្កាត់បទល្មើសឈើប៉និតហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិសដារ ចารย์លោកនាងជាទីមេត្រីមន្ត្រីបពប្រឆាំងអះអាងថាការធ្វើបដកម្មតវ៉ាកន្លងមកនេះគឺដោយសារតែអំពើអយុត្តិធម៌នៃល្បែងនយោបាយទុច្ចរិតរបស់គណៈបកកណ្ដាលនៅក្នុងការបោះឆ្នោតម្ដងម្ដងចាំមន្ត្រីបពប្រឆាំងដដែលថាអ្នកដែលផ្ដើមឡំប៉ាមុនគេនោះហើយមិនទទួលយកលទ្ធផលបោះឆ្នោតគឺគណៈបកប្រជាជនកម្ពុជាមិនមែនគណៈបកប្រឆាំងដោយដែលលោកហ៊ុនសែនបានចាប់ប្រកាន់នោះឡើយចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួង នៅរាជរដ្ឋាភិបាលជំវិញបញ្ហានេះអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងចាត់ទុកការបោះឆ្នោតកន្លងមកនេះគឺជាការប្រកួតគ្មានលក្ខណៈត្រឹមត្រូវគ្មានសេរីនិងគ្មានយុត្តិធម៌នោះទេដោយសារតែគណៈបកកាន់អំណាចដែលជាគូប្រកួតម្ខាងទៀតធ្វើច្បាប់ប្រកួតខ្លួនឯងចរិយាធ្វើឲ្យការបោះឆ្នោតប្រព្រឹត្តទៅមិនសេរីត្រឹមត្រូវយុត្តិធម៌ទេហើយតែនិយាយការលួចបន្លំសេរីឆ្នោតគ្រប់លើកដោយឡែកមានការប្រកួតបដោះគាត់ ដែលមានអាជ្ញាកណ្ដាលត្រឹមត្រូវហើយច្បាប់ប្រកួតក៏ពូភាគីទាំងអស់នឹងបានសម្រេចអស់គ្នាគឺការប្រកួតការបោះឆ្នោតដែលរៀបចំឡើងដោយអ៊ុនតាក់ដោយអ៊ុនតាក់កាលពីឆ្នាំ1983ពេលនោះគឺអ្នកដែលចាញ់ឆ្នោតនោះបានឡំប៉ាទៅបង្កើតអបគុំបង្កើតអីទាំងអស់ហើយអត់ទទួលយកលទ្ធផលនៃការបោះឆ្នោត ការលើកឡើងរបស់លោកអេងឆៃអៀងនេះគឺជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលចោទប្រកាន់ថាគណៈបកប្រឆាំងមិនដែលទទួលយកលទ្ធផលប្រកួតប្រជែងពោលគឺគណៈបកប្រឆាំងតែងតែធ្វើបាតកម្មប្រឆាំងលទ្ធផលបោះឆ្នោតជានិច្ចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលក្រាញអំណាចជាង30ឆ្នាំមកហើយនេះបែរជាព្រានប្រដៅកីឡាករកីឡាការិនីដែលលោកជួបនៅឯមជ្ឈមណ្ឌលកោះពេជ្រកាលពីថ្ងៃទី3ខែមេសា ឲ្យចេះរៀនទទួលស្គាល់ការពិតសុខចិត្តទទួលយកលទ្ធផលដែលសម្រេចដោយអាជ្ញាកណ្ដាលមិនថាចាញ់ឬឈ្នះនោះឡើយ
លោកបានផ្លែផ្កាដាក់គណៈបកប្រឆាំងដោយព្រៀបប្រដូចទៅនឹងកីឡាករដែលលោកអះអាងថាចាញ់ហើយតែមិនព្រមទទួលថាចាញ់ហើយតវ៉ារហូតដល់អាជ្ញាកណ្ដាលបង្ក្រាបយ៉ាងហឹង្សា ប៉ុន្តែជាអកុសលនៅប្រទេសរបស់យើងដោយសារប្រហែលជាចរិតខ្លះវាដោយរួយទៅដោយចរិតនៃភាពលំបាកនៃលទ្ធផលនោះបានជាវាមាននិស័យខ្លះនៅក្នុងវិស័យកីឡារបស់យើងសង្ឃឹមថាកីឡារបស់យើងມັນធ្វើតាមអ្នកនយោបាយមួយចំនួនដែលបំផ្លាញចោលនៅលទ្ធផលមិនត្រឹមតែបំផ្លាញចោលនៅលទ្ធផលនៃការបោះឆ្នោតទេក៏ប៉ុន្តែគេបានឈានទៅបំផ្លាញប្រទេសជាតិ តាមរយៈការធ្វើឲ្យមនុស្សស្លាប់តាមរយៈនៃការតវ៉ាដល់ទីទៀតដែលបំផ្លាញទៅដល់សម្ដាប់ធ្នាប់សេដ្ឋកិច្ចនិងសង្គមរបស់ប្រទេសជាតិរបស់យើងការពីបោះឆ្នោតជាតិឆ្នាំ1993ដែលរៀបចំដោយអាជ្ញាធរបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិនៅកម្ពុជាឬហៅកាត់ថាអ៊ុនតាក់គណៈបរិជានិយមហ៊ុនសែនពេជ្របានឈ្នះអាសនៈរដ្ឋសភាចំនួន 58 គណៈបកប្រជាជនកម្ពុជាទទួលបានតែ 61អាសនៈនិងគណៈបកសេរីនិយមប្រពុតសាសនារបស់លោកតាសឿនសានទទួលបានដប់អាសនៈទោះជាមានអាញាកណ្ដាលដែលជាស្ថាប័នអង្គការសហប្រជាជាតិរៀបចំការបោះឆ្នោតយ៉ាងណាក្ដីក៏គណៈបកកាន់អំណាចមិនសុខចិត្តនឹងលទ្ធផលចាញ់ឆ្នោតនេះទេបើគំតែបានសម្ដេចព្រះបាទនរោត្តមសីហនុអន្តរាគមសម្រាប់ស្រួលឲ្យលោកហ៊ុនសែនបានទួនាទីជាសហនាយករដ្ឋមន្ត្រីទី2កុំអីមិនដឹងថាស្ថានភាពនឹងទៅជាយ៉ាងណានោះទេកាលនោះ រីឯការបោះឆ្នោតក្រោយៗមកទៀតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកោចបត្រូវបានគណៈបកប្រឆាំងចោទប្រកាន់ថាលំអៀងទៅខាងគណៈបកកាន់អំណាចដោយសារតែមូលហេតុនេះឯងហើយទើបមានការតវ៉ាលទ្ធផលបោះឆ្នោតជាហោហែពីគណៈបកប្រឆាំងក្រោយការបោះឆ្នោតជាតិឆ្នាំ2013ក៏ដូចការបោះឆ្នោតជាតិលើកមុនៗដែរអង្គការសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតរកឃើញនូវភាពមិនប្រក្រតីជាច្រើន គណៈបកសង្គ្រោះជាតិបានដឹកនាំមហាបាតកម្មអហិង្សាមួយតវ៉ាលទ្ធផលបោះឆ្នោតនោះការតវ៉ានេះរងការបង្ក្រាបយ៉ាងចាស់ដៃពីអាជ្ញាធរសកម្មជនគណៈបកប្រឆាំងត្រូវបានចាប់ខ្លួនដាក់ពន្ធនាគាររហូតមកដល់ពេលនេះដោយសារតែការចូលរួមនៅក្នុងការដឹកនាំបាតកម្មនោះក្រោយពីបង្ក្រាបបាតកករតវ៉ាលទ្ធផលបោះឆ្នោតនិងចាប់សកម្មជនបកប្រឆាំងដាក់ពន្ធនាគារ អាជ្ញាធររបបលោកហ៊ុនសែនបានធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនិងច្បាប់ស្តីពីការបោះឆ្នោតដែលឈានទៅរំលាយគណៈបកប្រឆាំងដែលជាប់ឆ្នោតរហូតដល់ទៅ 44% និងមានអ្នកបោះឆ្នោតគាំទ្រជាង3លាននាក់ឥឡូវនេះលោកហ៊ុនសែនកំពុងរងការរិះគន់យ៉ាងខ្លាំងថាចង់ក្រាញអំណាចខ្លាំងរហូតហ៊ានបំផ្លាញសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនិងកំទេចគូប្រកួតចោលនៅមុនការប្រកួតចូលមកដល់ ក៏ប៉ុន្តែលោកហ៊ុនសែនអះអាងថាគណៈបកប្រឆាំងមិនមែនជាគូប្រកួតរបស់លោកទៀតទេព្រោះស្លាប់បាត់ទៅហើយមានអ្នកដែលដាក់ផ្លែផ្កាចំពោះខ្ញុំថាអេប៊ូថងគ្មានគូប្រកួតទេគេចាត់ទុកថាខ្ញុំជាអេប៊ូថងប៉ុន្តែឥឡូវអ្នកដែលត្រូវប្រកួតជាមួយអេប៊ូថងគឺអត់មានគេថាអេប៊ូថងប្រកួតតែឯងខ្ញុំក្រុមបច្ចៈថាអាដែងអ្នកដែលត្រូវមកប្រកួតវាជិះឡានខុសច្បាប់វាបើកម៉ូតូខុសច្បាប់ គឺវាឡានបុកមកបាត់ហើយអញ្ចឹងទេគេរកគូប្រកួតផ្សេងមកប្រកួតជាមួយហ៊ុនសែនបើទោះបីជាលោកហ៊ុនសែនអះអាងបែបនេះក្តីក៏សហគមន៍អន្តរជាតិបានថ្កោលទោសនិងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ដោយសារតែពួកគេចាត់ទុកថាការធ្វើទុកបុកម្នេញគណៈបកសង្គ្រោះជាតិអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាគឺការចេញពីចំណាត់ការរបស់លោកហ៊ុនសែនដែលផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យ លោកអេងឆៃអៀងចាត់ទុកសម្ដីរបស់លោកហ៊ុនសែនដែលប្រដូចការរំលាយគណៈបកប្រឆាំងទៅនឹងការស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ព្រោះបើកបរខុសច្បាប់នោះថាគឺជាការដោះសារទម្លាក់កំហុសទៅលើបកប្រឆាំងដើម្បីបិទបាំងអំពើស្មោកគ្រោករបស់លោកហ៊ុនសែនតែប៉ុណ្ណោះលោកអេងឆៃអៀងថាគណៈបកសង្គ្រោះជាតិគ្មានកំហុសដោយការចោទរបស់លោកហ៊ុនសែននោះទេ លោកថាលោកហ៊ុនសែនដឹងខ្លួនច្បាស់ជាមុនថាមិនអាចយកឈ្នះគណៈបកសង្គ្រោះជាតិបានឡើយទើបធ្វើវិធីបែបនេះនោះកាត់ជាអ្នកសម្លាប់គូប្រកួតកាត់ភ័យពណ៌ប្រកួតលើកនេះកាត់ដឹងថានឹងចាញ់ចូលរួមប្រកួតជាមួយគាត់អានឹងជាទង្វើទុច្ចរិតនៃការប្រកួតប្រជែងបែបទុច្ចរិតនឹងមិនតែប៉ុណ្ណោះមន្ត្រីបកប្រឆាំងដដែលរូបនេះមើលឃើញថាការបោះឆ្នោតជាតិនៅថ្ងៃទី 23 ខែកក្កដាខាងមុខនេះ
ក៏នឹងជៀសមិនផុតពីភាពមិនប្រក្រតីមិនសេរីមិនយុត្តិធម៌និងមិនត្រឹមត្រូវដោយមុនមុននោះដែរដោយសារតែស្ថានភាពធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យកាន់តែអាក្រក់ខ្លាំងបែបនេះនោះលោកអេងឆៃអៀងបន្ថែមថាការបោះឆ្នោតនៅក្នុងស្ថានភាពបែបនេះគឺជាឆាកល្ខោនសត់សាទគឺជាការបោះឆ្នោតមួយគេថាលេងសើចព្រោះដោយសើចគឺ គឺអាជ្ញាកណ្ដាលនឹងគឺសច្ចៈគូប្រកួតប្រខាងទៀតដល់ភាគីប្រខាងទៀតណាជាអ្នកចាប់ចែងហើយច្បាប់ប្រកួតក៏ភាគីប្រខាងទៀតជាអ្នកចាប់ចែងរួចទៅដេញកំចាត់គូប្រកួតដែលចង់ចូលប្រកួតហ្នឹងមិនឲ្យចូលក្នុងសង្វេនប្រកួតបាទដូច្នេះការប្រកួតបែបហ្នឹងគឺជាការប្រកួតអន់ណាអន់មែនទែនមន្ត្រីអង្គការសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាយល់ថាស្ថានភាពដោយបច្ចុប្បន្ននេះ មិនអាចនាំមកនៅការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវនឹងយុត្តិធម៌បាននោះឡើយមន្ត្រីសម្រាប់សម្រួលផ្នែកអង្កេតនៃគណៈកម្មាធិការខំហ្វ្រែលលោកកនសវាងរំលឹកថាដើម្បីឲ្យការបោះឆ្នោតមួយត្រឹមត្រូវនិងទទួលស្គាល់ពីគ្រប់ភាគីគឺទាល់តែការបោះឆ្នោតនោះប្រព្រឹត្តទៅដោយស្មារតីភាពដោយសេរីដោយគ្មានការរារាំងឬគ្មានការគំរាមកំហែង ការបោះឆ្នោតបែបលទ្ធិប្រជាធិបតេយ្យសេរីពហុបកមិនមែនជាការបោះឆ្នោតមួយដែលគ្រាន់តែមានគណៈបកជាច្រើនចូលរួមនោះទេខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីនៅខេត្តមណ្ឌលគិរីនៅវិញសហគមន៍ជនជាតិដើមភាគតិចភ្នំអះអាងថាបទល្មើសរត់ពន្ធឈើប៉និតនិងសត្វព្រៃកម្រចេញទៅក្រៅប្រទេសនៅតែបន្តកើតមានយ៉ាងអនាធិបតេយ្យហើយគ្មានការទប់ស្កាត់ពីសមត្ថកិច្ចសូមអញ្ជើញស្ដាប់រាយការណ៍របស់អ្នកត្រីឈួនអមរា ប្រជាសហគមន៍ជនជាតិភ្នងរស់នៅឃុំរយ៉ស្រុកកោះញែកបានចោទមន្ត្រីយោធានិងនាយផ្នែករដ្ឋបាលព្រៃឈើស្រុកកោះញែកខេត្តមណ្ឌលគិរីថាជាប់ពាក់ព័ន្ធបទល្មើសរត់ពន្ធឈើប្រណិតនិងសត្វព្រៃកម្រជាថ្នូរទទួលបានសំណូកពុករលួយពីឈ្មួញល្មើសតំណាងសហគមន៍ជនជាតិដើមភ្នងនៅឃុំរយ៉ស្រុកកោះញែកស្នើសុំមិនបញ្ចេញឈ្មោះព្រោះបារម្ភពីសុវត្ថិភាពបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃសុក្រ ទី30ខែមីនាថារាល់ថ្ងៃនេះបាត់ល្មើសព្រៃឈើនិងសត្វព្រៃបានបន្តនាំចេញពីមូលដ្ឋាននេះចេញពីខេត្តមណ្ឌលគិរីទៅកាន់ប្រទេសវៀតណាមយ៉ាងអនាធិបតេយ្យនិងគ្មានសមត្ថកិច្ចទប់ស្កាត់ទេ ជាការបន្តបន្តឲ្យបងមន្ត្រីជំនាញដែលគាត់ពង្រ្កាបដូចជាមានកម្រិតហ្នឹងបងការចាប់បង្រ្កាបហ្នឹងថាបីដូចជាមានកម្រិតលើរួមទៅបង្រ្កាបបង្រ្កាបបន្តអាចជាតិហ្នឹងវាមិនដូចស្មាត់មន្ត្រីជំនាញទេវានៅតែមានការសាភាពដឹកចូលក្រុមហ៊ុនតែក្រៅទីតែក្រុមហ៊ុនដែលវាយកបោះក្រុមហ៊ុនហ្នឹងបងបានន័យថាក្រុមហ៊ុនគេត្រូវច្បាប់ហើយត្រូវដែលក្រុមហ៊ុនមកគេរូបបីពាន់ហត្ថសិទ្ធិទៅតែហ្នឹងតែក្រុមហ៊ុន
trong đồng bọn đó nè, cho các chữ ớt đặt cho cơ môn, và bây giờ bọn lại anh chơi nó là sai chơi cho các bác cơ môn. สหกรมจุนจิตดามเพียรติพนงปรุยบารมคลายบัดบางไปเชื้อนังสัตว์ไปกำร้อนังสระก่อเนยน้องเปลดฉับขังมกประสันบาสมัตตะเกจจุมนินแปะป้อนขาดมันโดกีรีมันร่วมเคลียตบสกัดอเมียนประสัดเพียบเตประเชียโปรัดคมระยอบานในดังทาเมียนกตาจิจระน้อมเอาเชื้อประนัดหรือเชื้อกำร้อนังปุปุสัตว์ไปกำร้อตรายผัดปุ้ยคืออาจบรรดาโมกปิกาปดาใดสัมปเตียนสัตตะเกจจุนกรมหนไอกจุนนังกาปดาใดสัมปเตียนสังกมเกจดาวโปรัดดอยมันบานศึกษาพิพอลปะป้าหลายบ้านตรำตรึกาชูชายใดไพรเถื่อจำกาหนังกากับเชอเถื่อชีวกรรมก็นอมออยสัตว์ไพรบัดบองจำรกผ่องได้บันทายเลยนี้กาบังสัตว์ไพรเชอชีวกรรมอำเภอปกรุลุยระบาสมัตตะเกจจุมเนียนในปีกรอยบัดละเมอแตงนุกก็เชี่ยดามหัดนอมออยเชอประนัดนังสัตว์ไพรกมรอมวยจำนวนละแคดมันโดกีรีหนังไตรพัดปูดเนียไทยขังหมกสะกงคมระยอไอดังทารอไทยนี้ดำบันดานอภิรักษ์สัตว์ไพรพนมเปรตคือกำปองการเมียนสกามเพียบกับเรียนใดเถื่อกำเซตนั่งกับเชอร์ลุ่ยเตอร์เอาไอ้กรมหุ่นมวยจำนวนเมียนตีตังในกบาลหนุ่มปรัดอาอังทาบัดละเมอไพรเชอร์นั่งสัตว์ไพรแต่อาจเฟอร์สกามาเพียบอนาถไตนั่งเมียนกาบังกราบคือเมียนมันตรายโยเทียสระก่อเนยนั่งมันตรายโยเทียวระมวยจีดามจีเนะกลางบัดละเมอเชอร์นั่งสัตว์ไพรเขาฉบับจีทโนตัวตัวบานสมโนกลอยกะปกโรลอยป
ប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នំឃុំរយ៉ស្រុកកោះញែកបានស្នើឲ្យថ្នាក់ដឹកនាំក្រសួងបរិស្ថានពាក់ព័ន្ធមានក្រសួងបរិស្ថានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមទាំងកម្លាំងសមត្ថកិច្ចចម្រុះគ្រប់ស្ថាប័នឲ្យជួយទប់ស្កាត់បទល្មើសរត់ពន្ធឈើប្រណិតនិងសត្វព្រៃកម្រដែលកំពុងកើតមាននៅខេត្តមណ្ឌលគិរីឲ្យមានប្រសិទ្ធភាពបញ្ហានេះដែរលោកហានសខននាយកដែនជម្រកសត្វព្រៃភ្នំព្រិចបានទទួលស្គាល
ត្តបញ្ញាឲ្យមន្ត្រីដឹកនាំនៅតាមក្រសួងស្ថាប័នពាក់ព័ន្ធនៃរាជរដ្ឋាភិបាលឲ្យរួមសហការគ្នាទប់ស្កាត់បទល្មើសព្រៃឈើនិងសត្វព្រៃនៅតាមមូលដ្ឋានរៀងៗខ្លួនឲ្យមានប្រសិទ្ធភាពប៉ុន្តែបទបញ្ញានេះត្រូវមន្ត្រីខ្លាំមើលសង្គមមួយចំនួនរិះគន់ថាមានតែនៅលើបបោមាត់លោកនាយករដ្ឋមន្ត្រីឬមានត្រឹមនៅលើក្រដាស់ទេរីឯការចោទអនុវត្តវិញគឺមិនមានមន្ត្រីក្រមអាវាតរបស់លោកអនុវត្តតាមឲ្យមានប្រសិទ្ធភាពនោះទេប្រជាសហគមន៍ជនជាតិដើមភ្នំឃុំរយស្រុកកោះញែកបានអះអាងថារាល់ថ្ងៃនេះសកម្មភាពចូលទៅកាប់ឈើប្រណិតនិងសកម្មភាពបរបាញ់សត្វព្រៃដើម្បីរត់ពន្ធចេញទៅកាន់ប្រទេសជិតខាងចេញពីមូលដ្ឋានខេត្តមណ្ឌលគិរីបានបន្តកើតមានអនាធិបតេយ្យពលរដ្ឋបញ្ជាក់ថាក្រុមហ៊ុនដែលចាំទទួលទិញឈើប្រណិតពីជនខិលខូចមានដូចជាក្រុមហ៊ុន Lim Royal ក្រុមហ៊ុន Master Khaesan ក្រុមហ៊ុន Thach Food និងមានក្រុមហ៊ុនផ្សេងទៀតប្រជាពលរដ្ឋអះអាងថាបាត់ល្មើសឈើប្រណិតនិងបាត់ល្មើសសត្វព្រៃដែលកើតមាននៅខេត្តមណ្ឌលគិរីរាល់ថ្ងៃនេះគឺប្រមាណ 90% ត្រូវបានជនល្មើសនាំចេញពីក្នុងដែនជម្រកសត្វព្រៃភ្នំព្រេចនាងខ្ញុំស្ងួនអមរាអាស៊ីសេរី Washingtonជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់តុលាការនៃរបបលោកហ៊ុនសែនក៏ហៅថ្នាក់ដឹកនាំ6នាក់នៃចលនាសង្គ្រោះជាតិឲ្យទៅបំភ្លឺនៅចុងខែឧសភាខាងមុខពាក់ព័ន្ធទៅនឹងការបង្កើតចលនាសង្គ្រោះជាតិដែលរបបក្រុងភ្នំពេញចាត់ទុកថាជាចលនាខុសច្បាប់ដែលការដែលចេញដោយព្រះរាជអាជ្ញារងអមតុលាការក្រុងភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី30ខែមីនានិងទើបចេញផ្សាយនៅថ្ងៃទី4ខែមេសានេះបានក៏ហៅថ្នាក់ដឹកនាំចលនាសង្គ្រោះជាតិ6នាក់ឲ្យចូលខ្លួនទៅបំភ្លឺជាបន្តបន្ទាប់ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី30ខែឧសភាខាងមុខឋានៈដឹកនាំនៃចលនាទាំង6នាក់នោះរួមមានលោកសំណាក់ស៊ីលោកអេងឆៃអៀងអ្នកស្រីជូឡុងស៊ូម៉ារ៉ាលោកហូវាន់លោកណុតរំដួលលោកតូវាន់និងលោកតូវាន់ច័ន្ទអ្នកការពារសិទ្ធិមនុស្សនិងអ្នកវិភាគនយោបាយមើលឃើញថាការបំបិតសិទ្ធិរបស់លោកមេជវណ្ណារាមិនឲ្យជួបអ្នកទៅសួរសុខទុក្ខក្នុងពន្ធនាគារគឺជាការគំរាមកំហែងដល់សកម្មជនរបស់គណៈបព្វប្រឆាំងនិងជាការអនុវត្តបទបញ្ជារបស់លោកហ៊ុនសែនជាជាងការអនុវត្តបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគាររដ្ឋមន្ត្រីក្រសួងយុតិធម៌នៅថ្ងៃទី4ខែមេសានេះបានពិនិត្យសំណើសុំបន្ធូរបន្ថយនិងលើកលែងទោសដល់ទណ្ឌិតចំនួនជាង300នាក់នៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខាងមុខនេះកាសែតភ្នំពេញប៉ុស្តិ៍បានដកស្រង់សម្ដីអគ្គនាយករងនៃអគ្គនាយកដ្ឋានកិច្ចការអយ្យការរបស់ក្រសួងយុតិធម៌លោកសុចសុផានារាថាមានទណ្ឌិតសរុប321នាក់បានស្នើសុំបន្ធូរបន្ថយនិងលើកលែងទោសក្នុងនោះមានស្ត្រី28នាក់ពលរដ្ឋជនជាតិដើមភាគតិចចងនៅតំបន់អរ៉ែងចំនួន10នាក់តំណាងឲ្យពលរដ្ឋជនជាតិដើមភាគតិចចងជាង100គ្រួសារនៅស្រុកថ្មបាំងខេត្តកោះកុងនៅថ្ងៃទី4ខែមេសានេះបាននាំគ្នាយកញត្តិទៅដាក់នៅស្ថាប័នពាក់ព័ន្ធមួយចំនួនដើម្បីជំរុញឲ្យមានការពន្លឿនសុំធ្វើស្វ័យអត្តសញ្ញាណដល់ពួកគាត់ញត្តិនេះត្រូវបានក្រសួងជំនាញទទួលយកនិងសន្យាជួយពួកគាត់តាមការសំណូមពរអ
ចាលោកដានៀងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកដានៀងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយចាលោកខ្ញុំម៉ៅសុធានីខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា